គឺសោតបាទធ្លាប់ប៉ះគ្នាទេបាទជាមួយកីឡាករឡាយវិញមិញធ្លាប់ប៉ះម្ដងចាប់បាត់ឆ្នាំណាឆ្នាំ2ឆ្នាំហ្នឹងអូបាទលទ្ធផលយ៉ាងណាដែរឈ្នះបន្ទូឈ្នះត្រឹមបន្ទូទេអញ្ចឹងដល់ពេលលឿនពេកចឹងទៅយើងមានអារម្មណ៍បែបណាដែរយើងគិតថាសប្បាយដែរអាចធ្វើបានសូមមួយទៀតប្រកួតមិញមិញនិសភាមួយណាភ័យជាងភ័យមកចឹងអេអ្នកបដាលជាច្រើនបាទគឺប្រកួតទៅលើសង្វៀនគាត់អត់សូវមានការព្រួយបារម្ភពីសុខភាពយើងរៀងភ័យខ្ញុំអត់ទៅទៅចេះនិយាយទេអូទៅចេះនិយាយទេអឺសេរីបាទចុះក្រោយបាទមានអីអរគុណទៅបាទពុកម៉ែបងប្អូនក្នុងការបទស្សនាផ្ទាល់បាទក៏ដូចជាបទស្សនាតាមរយៈទីខាងគាត់ដែរសូមអរគុណដល់ពុកម៉ែដែលទស្សនាមកទីនេះនឹងតាមទីខាងខ្ញុំជួយផ្ដល់កម្លាំងចិត្តដល់រូបផងខំប្រឹងយកចិត្តនេះបន្តទៀតអរគុណបាទអរគុណបាទបាទ